សួស្តីអ្នកទាំងអស់គ្នានិងសួស្តីដល់ជនរួមភាសាបាទនៅក្នុងនីតិធ្វើការចាប់អារម្មណ៍ទៅលើសភាវិជ្ជាករខ្មែរសម្រាប់ថ្នាក់មធ្យមបាទចិត្តថ្ងៃនេះផងដែរសូមធ្វើការចាប់អារម្មណ៍ជាបន្តទៅដល់ចំណុចទី3វិធីផ្សំសំភារបាទដូចតែបានលើកកន្លងមកហើយអញ្ចឹងនេះគឺជាការអានហើយនឹងធ្វើការចាប់អារម្មណ៍តាមកន្លែងណាដែលមានចំណុចរសើបឬក៏ចំណុចផ្លែកឬក៏មានអ្វីដែលបន្ថែមបាទនឹងជូនការចាប់អារម្មណ៍ដល់អញ្ចឹងយើងបន្តទៅការផ្សំពាក្យគឺយកពាក្យ2ឬច្រើនក្នុងប្រភេទពាក្យតែមួយឬផ្សេងគ្នាមកដាក់ជាប់គ្នាអញ្ចឹងបានន័យថាបាទការផ្សំពាក្យអញ្ចឹងផ្សំពាក្យបានន័យថាវាផ្សំតែគណៈផ្សំបានថាមានធៀបច្រើនចាប់ពី2ឡើងទៅបើថាធៀបដែលមានប្រភេទពាក្យតែមួយឧទាហរណ៍នាមបូកនាមអញ្ចឹងណាឬក៏ផ្សេងគ្នានាមបូកគុណនាមដើម្បីបង្កើតទៅជាពាក្យថ្មីមួយទៀតបាទមកដាក់ជាប់គ្នាអញ្ចឹងជួនកាលគេដាក់ជាប់គ្នាហើយក៏គេអាចប្រើសញ្ញាសម្ព័ន្ធបាទដើម្បីភ្ជាប់គ្នាដែរណាជួនកាលគេដាក់ជាប់គ្នាជួនកាលប្រើសញ្ញាបន្ថែមពាក្យផ្សំដែលចេញពីនាមបូកនាមអញ្ចឹងចំណុចទី1គឺពាក្យផ្សំដែលចេញពីនាមបូកនាមអញ្ចឹងបានទៅជាបង្កើនសំនាមណាបាទឧទាហរណ៍ជើងគោអញ្ចឹងជើងក៏ជានាមគោក៏ជានាមជើងចាបជើងមាន់ជើងក្រាស់ដំឡូងវัวបាទដំឡូងដែរដើមវាវัวដំឡូងដៃខ្លាហ្នឹងក៏វัวដែរដំឡូងអណ្ដើកដំឡូងទៀនស្រកីអនអណ្ដែងអញ្ចឹងគឺតែជាបន្សំពាក្យនាមដូចគ្នាបាទប៉ុន្តែដល់ពេលវាផ្សំគ្នាហើយពីញែកធាតវាអញ្ចឹងធាតទី1តែងតែបញ្ជាក់ឲ្យធាតទីសំទោសធាតខាងចុងធាតទី2តែងតែបញ្ជាក់ឲ្យធាតទី1ខាងដើមអញ្ចឹងកណ្ដាលវាបញ្ជាក់ឲ្យថាដំឡូងអីដំឡូងវัวមែនទេអញ្ចឹងវัวបញ្ជាក់ឲ្យប្រភេទដំឡូងអញ្ចឹងពេលនេះនីតិរបស់វាជាគុណនាមហ្នឹងបើគេចង់ញែកណាធាតដែលផ្សំរួយបាទនៅក្នុងនេះគេនិយាយធាតមុនផ្សំអញ្ចឹងមុនផ្សំដំឡូងបូកវัวបានចេញទៅជាដំឡូងវัวដំបូងដំឡូងក៏ជានាមវัวក៏ជានាមនៅពេលដែលបូករួយហើយវានេះជាពាក្យបញ្ជាក់ឲ្យប្រភេទដំឡូងអញ្ចឹងវាជាគុណនាមវិញណាអញ្ចឹងអាស្រ័យលើសំនួរយើងសួរបាទដំឡូងទឹកដំអណ្ដើកមាសអំពិលអាចឆ្មាដំឡូងពស់ភ្លើងអង្កែបប្រម៉ោយដំរីអណ្ដាតឆ្លាមអញ្ចឹងយើងអាចអានដឹងហើយតាមពីពាក្យដែលផ្សំក្នុងអណ្ដាតឆ្លាមឃើញទេយើងវាផ្សំគ្នាអញ្ចឹងតោះដល់ចំណុចពាក្យបន្សំដែលចេញពីនាមបុគ្គលនាមអញ្ចឹងសូមបញ្ជាក់សារថ្មីទីនេះគឺយើងនិយាយអំពីបន្សំមុននឹងបាទបង្កើតបានជាពាក្យថ្មីណាអត់យើងអត់និយាយពីប្រភេទពាក្យដែលបង្កើតរួចទេអញ្ចឹងយើងអត់និយាយទៅពេលនោះទេឧទាហរណ៍ឈើត្រង់ឈើទៀលឈើស្រួចទឹកខ្មៅអញ្ចឹងឈើសតតែជានាមស័ព្ទបាទដើមរបស់វាណាហើយត្រង់ទៀលស្រួចខ្មៅសតតែជាគុណនាមណាគុណស័ព្ទណាអញ្ចឹងទៅពេលបូកចូលគ្នាវាបានទៅជានាមពាក្យថ្មីគឺនាមដីសដីខ្មៅបាទឬក៏ហៅខ្មៅខ្មៅដៃដៃខ្មៅតែបើយើងហៅខ្មៅដៃយើងមិនហៅយើងតាមពាក្យយើងមិនហៅដៃខ្មៅទេប៉ុន្តែនិយាយអាចទៅតែអញ្ចឹងអញ្ចឹងយើងនាំគ្នាដឹងហើយយើងនិយាយថាខ្មៅដៃបាទចំណុចមួយទៀតពាក្យផ្សំដែលចេញពីនាមបូកគេទេយ៉ាឧទាហរណ៍ត្បាល់កិនក្តារបោកសួរថាពាក្យហ្នឹងមានថ្នាក់ពាក្យជាអីបាទចឹងវាផ្សំគ្នាហើយវាទៅជានាមហើយគ្រាន់តែបង្ហាញថាធាតរបស់វាដំបងឡើយគឺពាក្យត្បាល់ជានាមកិនជាកិរិយាដំបងឡើយបូកបញ្ចូលគ្នាវាបានឈ្មោះមួយគេហៅថាត្បាល់កិនត្បាល់ដែរសម្រាប់យើងមកកិនបាទមិនត្បាល់បុកអីចឹងណាបាទក្តារបោកដែកខួងដែកឆាបដែកឈូស
ដែកគោះដែកចាចឹងសូម្បីតែបូកិយាទៅអាកិរិយាហ្នឹងនៅពេលវាបានជាពាក្យហើយវាបញ្ជាក់ឲ្យនាមស័ក្តិខាងដើមវាអញ្ចឹងសម្រាប់ហៅឈ្មោះអ្វីមួយដែកចាគឺដែកដែកសម្រាប់ចាណាដែកគោះគឺដែកដែលយកមកសម្រាប់គោះអញ្ចឹងបង្ហាញពីវត្ថុមួយមុខងាររបស់វាចំណុចមួយទៀតពាក្យផ្សំដែលចេញពីគុណនាមបូកនាមបាទឧទាហរណ៍ក្តៅចិត្តឈួតចិត្តសប្បាយចិត្តធ្ងន់ត្រជាឈួតជ្រូកបាទអញ្ចឹងក្តៅចិត្តគឺមកពីពាក្យដើមរបស់វាណាក្តៅគឺជាគុណនាមហើយចិត្តជានាមបាទបូកចូលគ្នាទៅទៅជាក្តៅចិត្តអញ្ចឹងបង្ហាញពីសភាពរបស់ចិត្តវាវាក្រោតឡើងវាពុះពូឡើងអញ្ចឹងណាបាទទីទូទៅពេលបូកចូលគ្នាវាចេញទៅជាគុណនាមបាទដែលដើរទូជាកិរិយាព្រោះគុណនាមដែលប្រកបក្តីយើងដើរទូជាកិរិយាថាក្តៅអញ្ចឹងណាបាទបាយក្តៅបើយើងចង់ដើរទូជាកិរិយាបាយនេះក្តៅណាឃើញអញ្ចឹងនៅក្នុងរបស់ហ្នឹងវាមានតែក្តៅដើរទូជាកិរិយាស្នូអញ្ចឹងគុណនាមប្រកបក្តីនៅកន្លែងហ្នឹងដើរទូជាកិរិយាអញ្ចឹងពាក្យទាំងឡាយណាដែលបានបន្សំពីគុណនាមបុកនាមគឺជាគុណនាមហើយក៏អាចដើរទូជាកិរិយាយ៉ាងអញ្ចឹងបាទតោះបន្តទៅទៀតពាក្យផ្សំដែលចេញពីកិរិយាបូកនាមអញ្ចឹងវាបានពាក្យអីថ្មីដើរតួអញ្ចឹងវាទៅជាកិរិយាដដែលណាកិរិយាបូកនាមបានទៅជាកិរិយាសព្ទដដែលបាទដើរតួដើរទាមិនថាដើរដំណើរទាណាទាញព្រាត់មិនថាទាញខ្សែព្រាត់អញ្ចឹងគឺជាឈ្មោះល្បែងផងគឺជាសកម្មភាពផងមកលេងទាញព្រាត់ឃើញទេបាទចាប់ចិត្តចាប់មាត់លាក់កន្សែងលើកមុខដល់អំបុកលោតអង្រែបូតសំដែកចោះព្រេងបាក់សាច់បាទគឺខូចបាក់ជាប់បាយបាក់ផ្ដៅបាក់ដំឡូងកាច់សង់សង្រែកបាទចាប់ហើយតាកតងនឹងបន្សំពាកណាអញ្ចឹងគឺណែនាំខ្លីៗបើប៉ុណ្្នឹងសិននៅថ្នាក់មធ្យមរបស់យើងនៅពេលយើងរៀនទៅដល់ថ្នាក់មហាវិទ្យាល័យកម្រិតបញ្ញាបត្រណាយើងគេបន្ថែមមួយគេថាមួយចំនួនទៀតហើយមែនទៅយើងកែតម្រូវច្រើននៅក្នុងការស្រាវជ្រាវអានសៀវភើពង្រីកកម្រិតទសេចុះមកហើយនឹងកម្រិតមហាវិទ្យាល័យបញ្ញាចុងខ្ពស់និងបណ្ឌិតណាអញ្ចឹងវាមានច្រើនបន្តជាងនឹងបាទឆ្លេះប៉ុណ្ណឹងតាក់តងនឹងពាក្យផ្សំតោះឥឡូវយើងមកដល់ពាក្យផ្សំដែរប៉ុន្តែតាក់តងនឹងពាក្យផ្សំបែបខ្មែរនិងពាក្យសមាសបាទពាក្យផ្សំបែបខ្មែរនិងពាក្យសមាសបាលីសំស្ក្រឹតអញ្ចឹងបបិននេះគឺជាភាសាមួយពាក្យផ្សំបែបខ្មែរនិងពាក្យសមាសបាលីសំស្ក្រឹតបែបនេះថាពាក្យផ្សំដែរប៉ុន្តែបែបបាលីសំស្ក្រឹតអញ្ចឹងមានវិធីវិជ្ជាជីវៈរៀនម្ដងបន្តិចឬក៏ថាមើលឲ្យដឹងខ្លះខ្លះទៅពីសិក្សាផ្ទាល់យើងនឹងផឹងឲ្យចាំជាបានច្រើន1ពាក្យផ្សំបែបខ្មែរនិងពាក្យសមាសបាលីសំស្ក្រឹតពាក្យខ្មែរយើងមួយចំនួនកើតឡើងពីបន្សំរវាងពាក្យមួយនិងពាក្យមួយទៀតឬពាក្យ1និងពាក្យ2បាទចង្កាយបុក1និង1ចង្កាយបុក1និង2ពាក្យផ្សេងពាក្យចង្កាយដល់3បាទដាក់បញ្ចូលគ្នាអញ្ចឹងឬច្រើនជាង2ឬក៏ពាក្យ2ឬច្រើនជាង2សំនឹងពាក្យ1ណាពាក្យទាំងនោះជួនកាលកើតឡើងពីបន្សំរវាងពាក្យខ្មែរនិងពាក្យខ្មែរឬរវាងពាក្យខ្មែរនិងពាក្យកំចីពីភាសាបរទេសអញ្ចឹងណាបាទពាក្យខ្លះទៀតកើតឡើងពីបន្សំរវាងពាក្យបាលីសំស្ក្រឹតដែលដើរតាមលំនាំក្បួនបាលីសំស្ក្រឹតខ្លះទៅក៏ដើរតាមលំនាំខ្មែរដូចពាក្យសពអញ្ចឹងសនឹងពើជីវលសពហើយដូចសពពាក្យហ្នឹងហើយយើងបានកម្លាយទៅជាសពបន្សពអីចឹងទៅណាបាទហើយបូកជាពាក្យខ្មែរផ្សាយផ្សាយអញ្ចឹងសពផ្សាយឃើញយើងកម្លាយតាមបែបនេះទេ
បាទចំណុចកបន្សំពាក្យខ្មែរនិងពាក្យខ្មែរបាទយើងមកស្វែងយល់ឲ្យបានដឹងស្គាល់ទាំងអស់គ្នាបាទហើយនឹងចេះជាបន្តបន្តឧទាហរណ៍បន្ទប់ទឹកណាអញ្ចឹងបន្ទប់ក៏ជាពាក្យខ្មែរសតហើយទឹកក៏ជាពាក្យខ្មែរសតអញ្ចឹងបន្ទប់ទឹកមកពាក្យបន្ទប់ជានាមបូកនឹងទឹកក៏ជានាមអញ្ចឹងពីលើមកយើងបានដឹងហើយរវាងបន្សំនាមនាមនាមគុណនាមនាមកិរិយាកិរិយាអីចឹងណាអញ្ចឹងពេលនេះយើងមកបន្ថែមទៀតបាទតកតងនឹងការសំអង្គការខ្ញីអញ្ចឹងមកពាក្យអង្គបាទជានាមបូកការជានាមបូកខ្ជាយជានាមអញ្ចឹងនាមសមាស13នាមសមណាបានទៅជាអង្គបញ្ញាការខ្ញីអង្គស្រូវថ្មីគឺបានមកពាក្យអង្គជានាមស្រូវជានាមនិងថ្មីជាគុណនាមអង្គដំណើរខ្មៅនេះក៏ដូចតែខាងលើដែរខុសតែខ្មៅហ្នឹងហើយខ្មៅជាគុណនាមគឺអង្គដំណើរនេះគេយកគេហៅនាមសមស្រេចណាបាទអង្គអីអង្គដំណើរអញ្ចឹងចាត់ទុកជាកន្សំនាមមួយបូកនឹងខ្មៅទៅវាហ្នឹងវាឈ្មោះអង្គដំណើរអង្គខ្សែណាទឹកខ្មៅក្រហមបាទទឹកនាមគុណនាមគុណនាមហ្នឹងនេះខ្មៅដៃបាទខ្មៅជាពណ៌ដៃជានាមគុណនាមខ្មៅតែពណ៌ប៉ុន្តែគុណនាមពណ៌ខ្មៅទុកសរសេរបាទនាមកិរិយាណាចឹងបានមកពីទុកនាមបូកនឹងសេសេដែលជាកិរិយាណាសរសេរឈើចាក់ថ្មិញបាទនាមកិនាមណានាមកិនាមអញ្ចឹងយើងធ្វើកត់ផងស្វែងយល់យើងអានយើងជួយពិនិត្យដើម្បីឲ្យដឹងហើយយើងចេះជាពិសេសតែងតាមឧទាហរណ៍ខាងលើគេឃើញថាពាក្យផ្សំរវាងពាក្យខ្មែរនិងពាក្យខ្មែរកើតឡើងតាមទម្រង់នាមបូកនាមនេះគេសរុបវិញបាទនាមបូកនាមឧទាហរណ៍តុកបាយអណ្ដើកមាសចំណាយដីនាមបូកនាមបូកនាមបាទនាម3ដងឧទាហរណ៍ដំឡូងជាមន់ត្រីកូរៀងបាទនាមបូកនាមបកគុណនាមឧទាហរណ៍ទឹកណោតជូទំពាំងបាយជូបាទបន្សំវិញនាមគុណនាមនិងគុណនាមអញ្ចឹងទឹកនាមខ្មៅនិងខៀវជាគុណនាមពណ៌ជាគុណនាម2បាទចំណុចមួយទៀតនាមបកគុណនាមទឹកខ្មៅសាច់ជូគុណនាមបាទផ្សំនឹងនាមឧទាហរណ៍ខ្មៅដៃពពាខែនាមបូកកិរិយាបន្ទប់ដេទុកសផ្សេងនឹងគេសង្ខេបឡើងវិញណាហើយនាមបូកកិរិយាបូកនាម3ធាតុបាទបន្ទប់ទទួលភ្ញៀវបន្ទប់ទទួលជាកិរិយាភ្ញៀវជានាមអង្រែបុកគ្រឿងក្បាលកិនម្សៅកិរិយាបូកនាមមានធាតុ2ទេអ្នកសំទោសឡើងអ្នកតាអ្នកតាជានាមឡើងជាកិរិយាបាំងខ្លែងចំណុចមួយទៀតកិរិយាបូកកិរិយាបាំងសាច់បាំងណាការពារកុំឲ្យវាសាច់ចូលអញ្ចឹងថាតបាំងបាំងសាច់កិរិយាបូកគុណនាមបាំងស្ទើបាំងស្ទើខបន្សំពាក្យបាលីសំស្ក្រឹតនិងពាក្យខ្មែរឧទាហរណ៍សពសាច់ណាបានមកពាក្យអញ្ចឹងសញ្ញាមកពីសពជាបាលីបូកនឹងសាច់ជាពាក្យខ្មែរអញ្ចឹងគឺបន្សំពាក្យបាលីសំស្ក្រឹតនិងពាក្យខ្មែរខ្ញុំសពបានទៀត
ឆាត់រួតបាទឆាត់សំស្ក្រឹតរួតខ្មែរកបាសព្រៃកបាសបលីព្រៃខ្មែរចឹងបានជាពាក្យថ្មីរបស់យើងកបាសព្រៃរោគសរោគបលីបាទរោគគីរោគកៈមកបូកនឹងសខ្មែររោគក្រហមមករោគបលីក្រហមខ្មែរជំនួយកើបន្សំពាក្យខ្មែរនិងពាក្យបលីសំស្ក្រឹតមិញហ្នឹងគឺបលីមុនឥឡូវហ្នឹងគឺខ្មែរខ្មែរមុនបាទឆ្នាំកែរូបឆ្នាំខ្មែរមកវៀតណាមខ្មែរកែក៏ខ្មែររូបបលីជើងវត្តជើងជាខ្មែរវត្តវតៈគឺពាក្យបលីតោះចូលទៅចំណុចបន្សំពាក្យបលីសំស្ក្រឹតនិងពាក្យបលីសំស្ក្រឹតបាទគឺអត់មានខ្មែរទេតនេះណាចឹងពាក្យហ្នឹងជាពាក្យខ្មែរហើយបន្សំបែបបលីសំស្ក្រឹតមែនតែរស់នៅក្នុងភាសាខ្មែរបាទមាតុភូមិដូចយើងវិហារអញ្ចឹងយើងហៅភាសាខ្មែរវិហារដល់ពេលថៃគេហៅវិហានតាមភាសាថៃអញ្ចឹងពាក្យហ្នឹងដើមវាបលីសំស្ក្រឹតអញ្ចឹងហើយតែវារួមនៅក្នុងភាសាខ្មែរវាជាពាក្យខ្មែររួមក្នុងភាសាបលីវារួមក្នុងភាសាថៃវាជាភាសាថៃបាទអញ្ចឹងបន្សំទៅតាមលក្ខណៈជាតិរបស់គេរៀងខ្លួនរុក្ខជាតិរុក្ខនាមបលីសំស្ក្រឹតបាទជាតិក៏នាមបលីសំស្ក្រឹតមហាជនមហាគុណនាមសំស្ក្រឹតជននាមបលីសំស្ក្រឹតវីរៈបុរសវីរៈគុណនាមបាលីសំស្ក្រឹតបូកនឹងបុរសជានាមបាលីសំស្ក្រឹតកំណត់សម្គាល់បាទកំណត់សម្គាល់ពាក្យផ្សំគឺជាការយកពាក្យពីរឬក៏ច្រើនមកដាក់ជាប់គ្នាដោយគ្មានធាតុអ្វីមួយជាឈ្នាប់សម្រាប់ភ្ជាប់ទាំងនោះឲ្យជាប់គ្នាទេអញ្ចឹងអត់មានធាតុអីសម្រាប់ភ្ជាប់ទេណាពាក្យផ្សំកន្លែងហ្នឹងណា2ពាក្យសមាសពាក្យសមាសយ៉ាងម៉េចទៅពាក្យសមាសហ្នឹងខុសពាក្យផ្សំហ៎ពាក្យសមាសខុសប្លែកពីពាក្យផ្សំត្រង់ថាពាក្យសមាសគឺជាពាក្យពីរឬក៏ច្រើនដែលដាក់ជាប់គ្នាដោយមានធាតុភ្ជាប់បាទមានធាតុភ្ជាប់ដូចយើងហៅថាមេមេដាដល់ពេលគេបូកជាមួយភូមិគេហៅមេតុដូស្អាតដូចជាសអុមេតុភូមិអញ្ចឹងណាប្រហែលជាអញ្ចឹងណាអញ្ចឹងដែលដាក់ជាប់គ្នាដោយមានធាតុភ្ជាប់ធាតុភ្ជាប់នេះមានឈ្មោះថាជាអាគុំឬសន្ទុះនិងសន្ធសន្ធិបាទជាវិធីពីរហ្នឹងដើម្បីភ្ជាប់គ្នាគេឲ្យឈ្មោះវាណាអញ្ចឹងពីរហ្នឹងអាគមហើយនិងសន្ធិគឺជាធាតុភ្ជាប់បងប្អូនឥឡូវយើងជាបន្តទៅណាយើងបន្តទៅយើងចាំមើលបន្តវិធីសមាសប្រើប្រាស់សម្រាប់តែការផ្សំរវាងពាក្យបាទបាលីឬសំស្ក្រឹតប៉ុណ្ណោះដូចគេដាក់ថាឥណ្ឌាបូកចិនយើងបានទៅជាពាក្យឥណ្ឌូចិនណាពាក្យថ្មីមួយទៀតអញ្ចឹងណាកែឥណ្ឌាចឹងក៏បានដែរអាហ្នឹងវានៅក្នុងសម្ព័ន្ធផ្សេងមួយទៀតឧទាហរណ៍ចតរងណាមកពាក្យចតុមានរោជាអគុំហើយបូកនឹងអង្គបានចេញទៅជាចតុរងណាអានេះវាអចឹងយើងខ្មែរយើងអានអង្គចឹងហើយឆពាន់រាំងសីមកពាក្យចឹងសូមបញ្ជាក់នេះយើងអានតាមរបៀបខ្មែរពាក្យនៅក្នុងភាសាខ្មែរតែមានប្រភពបាទជាបាលីសំស្ក្រឹតឆ5ណាបូកនឹងពាក្យដែលជាអគុំបូកនឹងវណ្ណៈបូកនឹងរង្សីទៅជាឆពាន់រង្សីសាសានុសិស្សបានមកពាក្យសិស្សបូកនឹងអនុសិស្សអាហាដែលមានសន្ធិអាសិស្សអនុសិស្សសន្ធិអាបាទប្រើសន្ធិជាប់អញ្ចឹងបានទៅជាកន្លែងនេះអនឹងទៅជាអាអញ្ចឹងទៅជាសាសានុសិស្សបាទអស់បាទទៅហើយតកតងនឹងពាក្យសមាសអញ្ចឹងយើងបានយល់ដឹងកាន់តែច្បាស់លាស់ហើយរវាងពាក្យសមាសនិងពាក្យផ្សំវាមានលក្ខណៈផ្សំដូចគ្នាគ្រាន់តែថាស
សមាសវាមានធាតុដែលដាក់ជាប់គ្នាណាធាតុដែលដាក់ជាប់គ្នាគឺអាគមនិងសន្ធិដោយប្រើស្រៈណាពីមើលថែមណាដោយប្រើស្រៈនេះនេះប្រើអាគមប្រើជំនាញនេះប្រើស្រៈនេះអាចពាក្យផ្សំបែបខ្មែរយើងគឺដាក់បន្តគ្នាហ្មងទៅឲ្យមានធាតុផ្សំទេឲ្យមានធាតុបន្ថែមទេណាអត់បន្ថែមទេបាទអរគុណអញ្ចឹងយើងជួបគ្នានៅមេរៀននេះបាទចាប់អរំនៅមេរៀននេះគឺការសង្កត់សំនេរពាក្យបាលីសង្ស្ក្រឹតគាត់បាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាទអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំសូមអានបង្ហាញក៏ដូចជាមានចំណាប់អារម្មណ៍បាទការធ្វើការចាប់អរំបន្តតាក់ទងនឹងការសង្កត់សំនេរពាក្យបាលីសង្ស្ក្រឹតខ្មែរអញ្ចឹងអ្នកដែលដឹងហើយឬក៏អ្នកដែលមិនទាន់ច្បាស់អ្នកដែលមិនទាន់ដឹងណានឹងអាចឃើញណាយល់បន្ថែមក្នុងការបង្ហាញនេះអញ្ចឹងយើងបន្តតែម្ដងទៅគេអាចសង្កត់ពាក្យខ្ចីពីបាលីសំស្ក្រឹតបាទដោយសង្កេតលក្ខណៈសំនេរដូចតទៅអញ្ចឹងក្នុងភាសាខ្មែរយើងបានទុកផ្លូវជាច្រើនឲ្យយើងដឹងបាទជាពិសេសទុកកំណត់សម្គាល់បាទអញ្ចឹងកំណត់សម្គាល់ទី1គឺមិនប្រាស់បន្តក់ពាក្យដែលអានដូចមានបន្តក់ឬក៏ដូចមានសើអុកបើនិយាយថាសើអុកក្នុងពួកអឺអញ្ចឹងបើនិយាយថាវាបង្កប់ស័កកប់តួតែមិនដែលស្មើនឹងការមិនប្រើបន្តក់ឧទាហរណ៍កអញ្ចឹងដូចជាកនឹងកបន្តក់មួយកឬក៏ដូចសើអកអញ្ចឹងជាងអត់មានស័កថាថាស័កកប់តួគឺអត់មានឃើញស័កឯស័យអញ្ចឹងឯងអាហ្នឹងគឺបើនិយាយថាពាក្យហ្នឹងគឺមានប្រភពមកពីបាលីសំស័កក្រិតដែលយើងប្រើរួមគ្នាអញ្ចឹងណាបាទអឺជនអញ្ចឹងដូចមានបតកឬក៏សឧជុណជុនបាទតែយើងជាងហាមប្រើបន្តកតែបុតសូវឧទេកុហកនៃហកនេះផលវាដូចមានសអដែរបតកមង្គលដូចមានបតកដែរកលកបតកមួយគុលបាទដែលស័កសិញវាគឺឧបាទជាមួយមួយទៀតមិនប្រើលេខតូមិនប្រើលេខតូជើងពាក្យដែលផ្ទួននៅក្នុងបាលីសំស្ក្រឹតគេមិនប្រើលេខតូទេហើយមែនតើឃើញទៅពាក្យនានឹងបាទនាអញ្ចឹងយើងមិនសេនីមួយដាក់លេខតូទេយើងសេនីទាំងពីរតែមួយហ្នឹងមិនមានអីទេចំណុចមួយទៀតបាទចំណុចមួយទៀតយើងលើសប្រើតន្ត្រាគិតលើតួអក្សរដែលគេមិនអានអញ្ចឹងពាក្យដែលមានសូនៅក្នុងពាក្យបាលីសំស្ក្រឹតមកយើងបងរួមសូបាទបើន័យថាពី2ម៉ាត់ឲ្យទៅសល់មួយម៉ាត់ពី3ឲ្យទៅសល់2អញ្ចឹងទៅណាឬក៏ពី3ទៅសល់1ណាអញ្ចឹងពីទូទៅយើងច្រើនតែប្រើតន្ត្រខិតឬក៏ទុកចោលទីជើងអញ្ចឹងណាបាទអញ្ចឹងចំណុចនេះគឺប្រើតន្ត្រខិតលើតួអក្សរដែលគេមិនអានេះឧទាហរណ៍ប្រយោជន៍អញ្ចឹងបើសិនជាបាលីឬក៏សំស្ក្រឹតអីណាប្រយោជន៍ប្រយោជន៍បាយូប្រយោជនៈណាប្រយោជនៈឬក៏ប្រយោជនៈអញ្ចឹងយើងអត់មានលឺអានទេយើងដាក់តន្ត្រខិតទៅអញ្ចឹងវាអានតែពីរម៉ាត់ទេប្រយោជន៍ទូរទស្សន៍ទេសចរប្រសាសអញ្ចឹងស្ទើរតែមានប្រភពប្រើក្នុងបាលីសំស្ក្រឹតណាបច្ចុប្បន្នជាពាក្យខ្មែរយើងទាំងអស់ព្រោះពាក្យហ្នឹងអត់មានអានបាលីសំស្ក្រឹតបើសិនជាគាត់នៅក៏អត់បានដូចយើងទេប្រើសង្យោគសញ្ញាផាត់លើអញ្ចឹងពាក្យច្រើនឬក៏ថាមកចំនួនច្រើនដែលឃើញប្រើសង្យោគគឺក៏បង្រួមចូលដែរមកបង្រួមចូលដែរដូចជាអត្ថន័យអញ្ចឹងន័យហ្នឹងមកពាក្យនយៈណាដាក់សង្យោគទៅនយៈទៅជាន័យសយៈទៅជាស័យណាការិយាល័យសម្ព័ន្ធអញ្ចឹងបើអានតាមពាក្យគឺសំអានមិនចាញ់ជាអីណាសម្បន្ធសម្បន្ធៈអីហ្នឹងទៅហើយអាពើនឹងវើជំនួសគ្នាផងអញ្ចឹងយើងឲ្យលឹមអៀងសូយើងដាក់ទាំងយកទៅជាសម្ព័ន្ធណា
តមកសំជើងពសង្យោគនៅជើងធអន្តពន្ធបើអានមែនទេទៅសំបើយើងអន្តសំហ្នឹងចៃប្រែរបាទហើយមួយចំនួនទៀតរបាទយើងដឹងទៅពីហ្នឹងប្រភពវាសង្ស្ក្រិតហើយមករបាទពណ៌ឬក៏ដែលសង្ស្ក្រិតមែនទេហ្នឹងខ្លាយណាគឺវរណៈអញ្ចឹងវរណៈហើយយើងអានតែខ្មែរយើងគឺពណ៌នេះកាហើយយើងអន្តការទេធរធម្មធម្មបើសង្ស្ក្រិតធម្មហ្នឹងបើបលីចាក់ជើងវិញដូចជាជើងទៅជាធម៌ធម៌ណាដូចជាធម៌ទេណាដល់ពេលយើងប្រើសង្ស្ក្រិតធរទេសនាទុរយុនបាទសួរសុរកបោពីតួកខកើខើចោចើជាមួយមួយទៀតហើយដល់ដល់ដើធើណតថតើធើណបផពើផើមើយរលវសហឡយ៉ាងម៉េចតួហ្នឹងជាជួយជំនាញប្រកបឧបទាហរមួយពីដាក់មកទាំងអស់ហ្នឹងមកនៃចំណុចទាំងអស់គ្នាជាតួជួយអ្នកប្រកបបើខ្ញុំនឹងថាដូចជាប្រកបខាងចុងខាងចុងនេះបាទឧទាហរណ៍កើខើជើអីចឹងមកបាទណណាអើមួយកញ្ជើទេហូបផលកុំលើប្រមាទនេះកើទៅតាមពុតទៅភុកដាក់ទៅភុកមួយមកប្រមាទទៅលៀបផើប្រភពបើនយុកកអនុតមិនមែនដែរសមាជិកពិសាសុណកនៀកមេឃប្រមាទសម្បត្តិសម្ពាធពិសោតប្រកាសតន្តឃាតគ្រុតគ្រុតគ្រុតប្រានកល្យានគុណតកសិនតមិលបាទចំណុចមួយទៀតដែលសម្គាល់ថាបាទប្រភពពីបាលីសំស្ក្រឹតបាទសំនេរពាក្យបាលីសំស្ក្រឹតចឹងគឺប្រើសអេហើយអត់អានសូសអេអេជាភាសាអានសូសអីណាដូចជាអានេះចំណុចមួយទៀតចំណុចមួយទៀតគឺប្រើសអេតែមិនអានសូសអេមួយទៀតប្រើសអេអានសូសអីអានេះគឺអត់ប្រើអត់មានសូទេចឹងដាក់លើមកអានថាភូមិអត់មានភូមិទេជាតិមិនជាតិទេវិបត្តិវណ្ណយុត្តកោតស័កបាទឬក៏ស័កដេបើសិនជាបូកបើអត់បូកពាក្យទៀតទេគឺស័កហ្នឹងកត់ប្រើជើងជួយអ្នកពីក្រោមតួជួយអ្នកប្រកបប្រើជើងជួយអ្នកពីក្រោមតួជួយអ្នកប្រកបបានន័យថាបេនឹងណដែលជាជួយអ្នកប្រកបបាទជួយជាអ្នកប្រកបអ្នកតួជួយអ្នកប្រកបអញ្ចឹងបេណបិនហើយដាក់ជើងចោលពីក្រោមតួជួយអ្នកហ្នឹងណាហ្នឹងក៏សង្កត់ថាពាក្យដែលជាសំនេរពីបាលីសំស្ក្រឹតអញ្ចឹងណាបិនបុនសំស្ក្រឹតបាលីបញ្ញាខេតក្រិត្រាចិត្តមនុស្សកសលកសលក្រិតកសលក្រិតយុទ្ធសង្មុជមុជប្រើយុគលៈបន្ទុចុច2ណាកុំឆ្លងមួយសាក់ហើយសោះខុសគ្នាដាច់នៅខាងចុងជួយនេះប្រកបវិបជួយនេះហ្នឹងក៏មានយុគលៈបន្ទុចុច2ហ្នឹងដែរអានសអសអពួកអអអឧទាហរណ៍អវយវៈបាទសិល្បៈស្រៈវីរៈសច្ចៈតថាអញ្ចឹងយើងចង់អានសូអសអហ្នឹងណាយើងក៏មានសញ្ញាសម្រាប់ឲ្យអានសូដូចដែលលំនាំពីបាលីសំស្ក្រឹតអញ្ចឹងណាបន្តទៅទៀតសំនួរខុសពីសំនេរអសំនួរសំនោមសំនោមអត់ត្រូវនេះសំនោមខុសពីសំនេរដូចថាស្អីអានស្អីឧទាហរណ៍ពេតាអានបីដែរអញ្ចឹងណាឬក៏បើជាធបតៃទេយកជាងយកអានថាតៃអញ្ចឹងទៅមកធបតៃត
ឬក៏ធីតាអានធីតាអានធីតាខុសពីសំនេរហើយក្នុងការអានបែបខ្មែរមើលឧទាហរណ៍ខាងក្រោមនេះសិអេអានថាសិអីឧទាហរណ៍បៃតាណាមិនបានបេតាទេសិអេអានថាសិអេឧទាហរណ៍មីកាសេណាអានថាមីកាសេមីកោសេសិអេអានថាសាអែស្នេអានស្នែទាំងអស់គ្នាបាទមីខេតអានខែតដូចស្អាយយ៉ាងគេនអានកែនស្នេអានស្នែដូចស្អាយយ៉ាងអហើយប៉ុណ្ណឹងតើតងមុនហ្នឹងបាទអញ្ចឹងយើងនឹងបន្តទៅដល់នៃដូចនិងនៃទុយបាទពាក្យដែលមាននៃដូចគ្នានិងពាក្យដែលមាននៃទុយនេះវេវចនៈស័ព្ទនិងបដិស័ព្ទចឹងក្នុងនេះมันមានអីច្រើនទេបាទអញ្ចឹងចង់បង្ហាញយើងស្គាល់អ្វីទៅជាពាក្យនៃដូចខ្លះខ្លះហើយនឹងពាក្យមួយចំនួនដែលយើងមកឧទាហរណ៍មួយពាក្យនៃដូចពាក្យនៃដូចជាពាក្យទាំងឡាយណាដែលមានន័យដូចឬប្រហាក់ប្រហែលគ្នាតែសំនេរនិងសំនួរពុំដូចគ្នាបាទពុំដូចដូចគ្នាពាក្យនៃដូចក៏ជាពាក្យមួយប្រភេទដែលកំណត់ន័យដោយទីសេចក្តីដែរបាទពាក្យមួយអាចមានន័យដូចច្រើនពាក្យមួយអាចមានន័យដូចច្រើនឧទាហរណ៍យើងថាញ៉ាំហូបពិសាសោយឆាន់ទៅទួទៀនណាគ្នាច្រើនណាក្នុងការប្រើប្រាស់យើងអាចជ្រើសរើសពាក្យនៃដូចណាមួយមកប្រើបានអាស្រ័យលើការកំណត់របស់ទីសេចក្តីបាទអញ្ចឹងអាស្រ័យដែរការកំណត់របស់ទីសេចក្តីឧទាហរណ៍ចម្រើនមានន័យថាដូចលោអភិវឌ្ឍកំកើងរុងរឿងកានកានអញ្ចឹងទីសេចក្តីណាដែលសំរោមយើងរើសយកដាក់មកដាក់ផ្សេងក៏បានដែរបានថាមួយណាដែលវាដាក់ទៅវាតាមចំណេះដឹងរបស់យើងភាពពីរូបភាសារបស់យើងចឹងណាបាទមើលមានដូចជាទស្សនាតើកយគុណរំបីយើងថាមើលបាទតត់គេថាទស្សនាបាទតក៏បានទស្សនាបាទតន់បាទតត់ស្ដេចក៏តត់បាទតត់រំបីហ្នឹងក៏មើលដែរប៉ុន្តែវាមានលក្ខណៈខុសពីមើលធម្មតាបាទរំបីបានថាកយគុណកម្លាំងមើលយ៉ាងម៉េចយ៉ាងម៉េចចឹងណាឧបត្ថម្ភជួយទំនុកបំរុងជ្រោមជ្រែងឲ្យប្រទៀនហើយពាក្យដូចនឹងនិពន្ធមានដូចតែងសរសេរសរសេរនៃសាមញ្ញតែនិពន្ធនៃនឹងតែងហ្នឹងវាខុសឆ្ងាយតិចដែរណាតែងមានថាបង្កើតឡើងជារបាស់ជាសេចក្តីតែងសេចក្តីចឹងមកសរសេរយើងស្គាល់មកអសយើងហៅសរសេរដែរបាទតាក់តែងមរណៈស្លាប់សុគតងប់លាចាកលោកសោយតិមង្គតក្នុងក្រោយគេកសាងស្ថាបនាសាងសង់មកនឹងមានច្រើនទៀតក្នុងសុភ័យដែលខ្ញុំសរសេរក៏ច្រើនបាទអញ្ចឹងយើងទៅស្វែងយល់បន្តតទៅទី2ពាក្យនៃផ្ទុយពាក្យនៃផ្ទុយជាពាក្យទាំងឡាយដែលមាននៃបញ្ចូលគ្នាឬផ្ទុយគ្នាពាក្យនៃផ្ទុយក៏ជាប្រភេទមួយដែលមាននៃកំណត់ដោយទីសក្តិដែរបាទព្រោះពាក្យមាននៃច្រើនអញ្ចឹងពេលខ្លះសូម្បីនៃផ្ទុយវាក៏ខុសគ្នាដែរឧទាហរណ៍យើងនិយាយពីពាក្យពិចាស់បាទឧទាហរណ៍ពាក្យចាស់អញ្ចឹងទីសក្តិរបស់វាយើងនិយាយពីមនុស្សចឹងចាស់ប្រកបជាទួយនឹងក្មេងបើទីសក្តិយើងពីវត្ថុចឹងចាស់ទួយនឹងថ្មីបើទីសក្តិយើងនិយាយពីរូបជាតិចឹងចាស់ហ្នឹងវាអាចផ្ទុយនឹងខ្ចីណាចាស់ទួយខ្ចីឬក៏ទួយទុំអីចឹងទៅចឹងវាអាស្រ័យទៅលើទីសក្តិរបស់វាកំណត់ដែរចឹងយើងឆ្លោយយើងត្រូវមើលច្បាស់លាស់តែយើងឆ្លោយទៅទៅនឹងប្រធានមួយណាបាទចឹងឧទាហរណ៍តើទៅនឹងនៃផ្ទុយចឹងគេប្រាប់ហើយនៃដែលប្រឈមគ្នាមិនថាមួយលើមួយក្រោមមួយមុខមួយក្រោយថាតើវាលើអមគ្នាយ៉ាងណាមកក្រោយលើក្រោយឆ្វេងស្ដាំលឿនយឺតនៃរបស់វាបិឈងគ្នាឬក៏ផ្ទុយគ្នាតែ
ដងមួយទៅមួយមកចេះចេះមួយទៅមួយមកអញ្ចឹងវាបិឈោគ្នាឬក៏វាឆ្លាក់គ្នាអីចឹងបាទនៃផ្ទុយខ្ញុំមកឧទាហរណ៍តែម្ដងដូចជាបុរាណផ្ទុយនឹងទំនើប CV ណៃវាផ្ទុយអានច្រើនណាឬក៏ផ្ទុយនឹងទាន់សម័យហ្នឹងកិត្តិយសផ្ទុយនឹងអពយុសឬក៏ថោកទៀមស្រស់ស្រាលផ្ទុយនឹងស្វត្តត្រពូនក្រៀមស្វត្តសពប់សពូនសុភមង្គលផ្ទុយនឹងអពមង្គលណាអាក្រក់យុតិធោផ្ទុយនឹងអយុតិធោអានឹងមានតែពីរនឹងមិនច្រើនពេកទេវាសារគូពាក្យវាហ្មងបរាជ័យផ្ទុយនឹងជោគជ័យឬក៏ជ័យជុំនេះរស់ផ្ទុយនឹងស្លាប់ណាក៏មកខ្សែវាងក់បរណៈសង្គមនឹងក៏ផ្ទុយនឹងរស់ដែររស់មានតែមួយទេឬក៏មានជីវិតណាមានផ្ទុយនឹងក្រទូរគុតខ្សាត់ខ្សោយអយុតសន្តិសុខអសន្តិសុខឬក៏សង្គ្រាមឬក៏ភាពច្របូកច្របបើវែងអញ្ចឹងពីចឹងយកតែគូទៅពីនេះទេសន្តិសុខនឹងអៈឬក៏សង្គ្រាមយ៉ាងមកបោះសាអុយនឹងបង្អាប់បន្តបង្អាប់បន្តបន់ថោកត្រឡាញ់ទុយនឹងស្អប់បាទអស់ប៉ុណ្ណឹងបាទនៅក្រោយយើងជួបគ្នានៅចំណុចបាទអំពីនាមបាទអរគុណ